almost inevitable. ញុំដែរព្រោះគេអត់ស្អីហ៊ានលេងមួយគ្នាបាទគេហ្នឹងជឿគេដែរបាទលោកលោកបានលួចទេស៊ីហើយទៅងាកមុខចេញលេខទៅเด็กตามไตมั่งเหรอเด็กเล่นไปดิអញ្ចឹងអត់មានអីហងទៅពេកគេរត់ខំតាំងអញមានដំណាហ្នឹងទៅវានឹងថ្ងៃមិញបដីសោះណាគួរសឹកបាត់ជុំរយចឹងអីគាត់ជុំដែរមិនលឹកជុំចុះមកដៃដល់មកជុំមកចា